стабильный, интегрируем хоп-хоп-хо! Дантрей пизде! Вообще пизде, чему иным чак-кровал, лыг-по! Соут Дантрей, нон фун-топ, дык-дом саблей, дом-би-ру, работа дара, чем ринг ачип, лапай-лапай! Нём ю-дум дара! Чок чему иным кнём, чан-манэк! Чок чему иным кнём, пать-пизай! Чок чему иным бат, хэнь рамбо! Дантрей пизде! ពីអ្វីដែលលោកអ្នកគិតនៅរៀងរាល់ថ្ងៃចុងសប្តាហ៍តារាចម្រៀងអាជីពល្បីល្បីនឹងរួមគ្នានៅលើឆាកតន្ត្រីពិសេសតជូននៅការកំសាន្តអត់តែងកំណត់អូរគេស្ទីកជន់គ្រប់មជ្ឈដ្ឋានចូលរួមទេសនាដោយសេរីនៅស្ទីកយោទូរទស្សន៍ហងមាសអេជឌីធីវីប្រេកអៃហើយតន្ត្រីពិសេសហងមាសខ្សែផ្ទាល់ជូនទេសនានៅលើកញ្ចក់ទូរទស្សន៍ហងមាសអេជឌីធីវីផងដែរជួបគ្នានៅរៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង4រសៀលដល់ម៉ោង6ល្
ទឹកផ្លែឈើ Freshy ភេសជ្ជៈប៉ូវកម្លាំង Champion សហការឧបត្ថម្ភដោយទឹកពីសា Super Hightech ក្រុងបេបេផលិតផលរបស់ប្រទេសបារាំងសណ្តែកដីតាន់តាន់មានទាំងកំប៉ុងនិងកញ្ចប់ងាញ់រហូតដល់គ្រាប់ចុងក្រោយ